បាទសូមជម្រាបជូនបងប្អូនយើងបាទជាទីគោរពមេត្រីបាទឃើញថាត្រីត្រូវច្រើនបាទនៅក្នុងឃើញថាចុងខែវិច្ឆិកានេះនៅឆ្នាំ2024នេះទំនប់បង្ហៀបាទក្បាលហុងទឹកនៃខេត្តពោធិ៍សាត់ក្នុងក្រុងពោធិ៍សាត់យើងខាងជើងកោះសំពៅមាសយើងនេះឯងបាទនេះគឺថាប៉ុន្តែត្រូវកូនត្រីណាបាទមានត្រីរៀលត្រីអីចឹងទៅត្រីរៀលត្រីលិញហើយចម្រុះណាបាទបងប្អូនយើងបាទហើយនេះគឺថាបងប្អូនយើងគាត់បងបាទក្នុងត្រដូវយើងទឹកស្រោចហើយបាទអញ្ចឹងគឺថាត្រូវម៉ាស្សានេះទៀតបាទប៉ុន្តែត្រូវតែខាងក្បាលហុងចឹងទៅណាបើត្រីវាលិញទឹកវិញអីចឹងណាបាទហើយសម្រាប់ទៅតាមកន្លែងបងសណាញ់តាមកំពង់វិញក៏បាទតែប៉ុន្តែមិនបានដូចដែលកន្លែងហុងបង្ហៀនេះបាទយើងដឹងថាមានទឹកហូរទឹកធ្លាក់ទឹកអីច្រើនទៅត្រីវាច្រើនតែលេងហើយត្រីវាហែលឆ្លងទៅវិញទៅមកអញ្ចឹងហើយដល់អញ្ចឹងទៅហើយវាមានរនាំងមានអីទុកខ្លះចំពោះបងប្អូនយើងក៏ជាសាស្ត្របាទជាសំណាញ់បាទបងសំណាញ់បងពីនេះនៅឃើញថានៅក្បាលហុងទឹកដងហើយនៅក្នុងនេះផងដែរឃើញថាក៏មានក្បាលហុងទឹកទំនប់វិហារនេះក៏មានរទឹកដែរបាទដើម្បីឲ្យត្រីបាទមានកូនត្រីកូនអីដើម្បីឡើងទៅលើដើម្បីបន្តពូជពង្សតទៅទៀតនេះកូនត្រីកូនអីនឹងហើយនៅក្នុងនោះក៏មានខាងគម្រោងនៃខាងជលផលអាស៊ីអធនេនៃខាងកសិកម្មយុផងដែរដើម្បីថាតើមានកូនត្រីឬក៏មានពូជត្រីអ្វីខ្លះដែលឡើងច្រើននៅតាមទឹកនេះហើយនៅក្នុងឆ្នាំនេះផងដែរនៅតាមតំបន់ហុងទឹកនីមួយៗហើយនៅក្នុងនេះគឺថាយើងដឹងហើយហុងទឹករបស់យើងនៅក្នុងខេត្តពោធិ៍សាត់ឥឡូវយើងមានទំនប់បង្ហៀទាំងគេថាហុងក៏មានច្រើនបាទទៅដល់ខាងក្រោមនោះគឺថាយើងជឿថាខាងកញ្ចោហើយខាងដូចជាហុងចរឹកយើងគឺហើយយូរហើយបាទហើយយើងមានដំណាក់7មានអីបន្តបន្ទាប់ទៅខាងលើទៀតបាទចំណាំមិញនោះគឺថាជាប្រព័ន្ធស្រោចស្រពដល់ដំណាំស្រូវបងប្អូនយើងក្នុងការបង្កបង្កើនផលបាទប៉ុន្តែនេះយើងនិយាយដល់ឡាយបាទក្នុងពីបងប្អូនយើងគឺថានៅក្នុងការបងនេះគឺថានេសាទត្រីទទួលបាននៅទិន្នផលនៅក្នុងឆ្នាំនេះគឺថាបាទបានគ្រប់ដែរតែមិនដូចកាលពីឆ្នាំ2023នោះទេបាទតាមការសង្កេតរបស់ខ្ញុំដែលតាមបងប្អូនយើងដែលគាត់នេសាទដូចបងសណាញ់បងអីនេះបាទអញ្ចឹងសូម្បីនៅក្នុងនេះគឺថាបងប្អូនយើងអាចចូលរួមមើលនៅទស្សនវិជ្ជាបាទទាំងស្រុងជាបន្តបន្ទាប់ទៀតជាមួយនឹងការផ្ដិតនៅរូបភាពចែកជូនដល់បងប្អូនយើងទស្សនាជាបន្តបន្ទាប់ទៀតដូចតទៅបាទសូមជ័យ